អ្នកគាំទ្រចង់ឃើញមុខ Step បង្ហាញនារីអាចកំបាំងជាគូស្នេហ៍ស្រឡាញ់គ្នា2ឆ្នាំ មានរូបរាងស្រដៀង SK ចាំមហាជនអ្នកគាំទ្រតារាចម្រៀងវ័យក្មេងលោក Step និងកញ្ញា SK ច្បាស់ជាបានជ្រាបហើយថាបច្ចុប្បន្នតារាចម្រៀងប្រុសស្រីវ័យក្មេងទាំងពីររូបនេះកំពុងតែជ្រកក្រោមផលិតកម្ម Jam Music ដូចគ្នា។ ចាក្នុងនោះមិនត្រឹមតែការងារសិល្បៈនោះទេ ដែលលោក Step និងកញ្ញា SK ត្រូវបានមហាជនក្នុងស្រទាប់យុវវ័យចាប់អារម្មណ៍ចំពោះពួកគេទាំងពីរពលគឺសំបីតែសកម្មភាពទំនាក់ទំនងរបស់អ្នកទាំងពីរក៏ត្រូវបានអ្នកគាំទ្រសង្កេតមើលណាស់ដែរ។ តួយ៉ាងកន្លងមកលោក Step និងកញ្ញា SK ត្រូវបានមហាជនចាប់អារម្មណ៍រហូតខ្លះគូកងចង់ឲ្យអ្នកទាំងពីរមានទំនាក់ទំនងស្នេហានឹងគ្នាទៀតផង។ ចាដែលឡែកមួយរយៈចុងក្រោយនេះខាងប្រុសគឺលោក Step ក៏មិនលាក់លៀមទៀតនោះដែរដោយលោកធ្លាប់បាននិយាយជាសាធារណៈនិងត្រូវបានចែកចាយវីដេអូពីពេញបណ្ដាញសង្គមថាលោកបានសុំស្រឡាញ់ចាបានតាមសុំស្រឡាញ់ SK រយៈពេល4ឆ្នាំមកហើយគ្រាន់តែមកដល់ពេលនេះខាងស្រីមិនទាន់ផ្ដល់ចម្លើយឲ្យលោកច្បាស់នៅឡើយ។ ចាលើពីនោះលោក Step ធ្លាប់បានប្រាប់អ្នកគាំទ្រញឹកញាប់ដែរថាលោកសារភាពប៉ុន្តែមិនទាន់បានចម្លើយពី SK ថាអាចរួមដំណើរជីវិតជាមួយគ្នាបានឬទេប៉ុន្តែខាងស្រីនៅតែមិនទាន់ឲ្យចម្លើយលោកបានដដែល។ ចាយ៉ាងណាមិញថ្មីនេះអ្នកគាំទ្របាននឹងកំពុងផ្ទុះការចាប់អារម្មណ៍ខ្លាំងនឹងវីដេអូរបស់កំឡោះសង្ហា Step ចាដែលបានបង្ហោះឡើងជាប់គ្នាបង្ហាញពីគូស្នេហ៍ដែលជានារីអាចកំបាំងម្នាក់មានទំនាក់ទំនងស្នេហានឹងគ្នាប្រមាណ2ឆ្នាំមកហើយ។ ចាមិនត្រឹមតែប៉ុណ្ណោះវីដេអូបង្ហាញពីនារីអាចកំបាំងនោះ Step បានបង្ហោះពីរូបភាពផ្អែមល្ហែមនិងដើរលេងកម្សាន្តក្រៅប្រទេសជាមួយគ្នាព្រមទាំងរូបចិញ្ចៀនបញ្ចាំចិត្តចាបញ្ជាក់ពីភាពច្បាស់លាស់នៅចាទៅថ្ងៃអនាគតទៀតផង។ មិនត្រឹមតែប៉ុណ្ណោះវីដេអូនោះ Step បានសរសេរអមសារខ្លីថាហេតុផលគួរយកសង្សារចាស់ទុំនិងហេតុផលគួរមានសង្សារ។ ចាក្រោយឃើញនារីអាចកំបាំងជាគូស្នេហ៍របស់លោក Step នោះអ្នកគាំទ្រជាច្រើនបានបង្ហាញការជឿជាក់ថាជាតារាចម្រៀងស្រី SK គណៈរូបរាងពណ៌សម្បុរនារីរូបនោះគឺស្រដៀងនាងខ្លាំង។ យ៉ាងណាក៏ដោយមហាជនមួយចំនួនក៏រងចាំលោក Step បង្ហាញមុខគូស្នេហ៍ 100% សិនចាទើបមានការជឿជាក់ថាជាកញ្ញា SK ពិតប្រាកដ។